អ្នកគិតជំន िती ទីគរុបប្រធានាធិបតីអាមេរិកលោក Joe Biden សាទរបတ်ឈបាញ់រវាងអ៊ីស្រាអែលនឹងតំបន់ Gaza ដែលបានចូលជាធរមានកាលពីយប់ថ្ងៃអាទិត្យទី7ខែសីហាឆ្នាំ2022ក្រោយការប្រយុទ្ធគ្នារយៈពេល3ថ្ងៃ ប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានសម្ដែងការសារតជួបបတ်ឈប់បាញ់គ្នារវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីននៅឯដមន្ការកាសាដែលបានជួបជាធម្មនាកាលពីយប់ថ្ងៃអាទិត្យកន្លងទៅនេះក្រោយការប្រយុទ្ធគ្នាអស់រយៈពេល3ថ្ងៃនេះបើតាមការជិមផ្សាយដោយសារព័ត៌មាន Tham Os អ៊ីស្រាអែលនៅថ្ងៃច័ន្ទទី8ខែសីហាឆ្នាំ2022នៅក្នុងសេចក្តីថ្លែងការណ៍មួយលោកជូបៃដិនបានកੁបបញ្ជាថាសហរដ្ឋអាមេរិកបានតេតឹងជាមួយនឹង មន្ត្រីមកពីអ៊ីស្រាអែលអញ្ញាធិប៉ាឡេស្ទីនអេស៊ីបកាតានឹងដឹកដានីដើម្បីបញ្ចប់ការប្រយុទ្ធគ្នាយ៉ាងឆាប់រហ័ស លោកបៃដិនបានអញ្ជើញប្រធានាធិបតីអេស៊ីបលោកអាប់ដែលហ្វាតាអលស៊ីស៊ីរួមទាំងព្រះមហាក្សត្រកាតាព្រះអង្គម្ចាស់តាមីមប៊ីនថាម៉ាត់អលថា ނީ សម្រាប់ការសរុបសម្រួលកិច្ចខិតខំប្រឹងប្រែងនេះលោកប្រធានាធិបតីអាមេរិកបានកោតសរសើរនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកយ៉ាឡាបហិតនៅចំពោះការដឹកនាំរដ្ឋាភិបាលប្រកបដោយស្ថិរភាពនៅកំឡុងពេលវិបត្តិនេះផងដែរ ពួរបញ្ជាក់ផងដែរថាដោយចំនួននៅក្នុងដំណឹងកាសាការពិខាយឧស្សាហភាឆ្នាំ2021កន្លងទៅរដ្ឋាភិបាលលោកជូបៃដិនបានដាក់តួលេខនីតិគមត្រនៅក្នុងកិច្ចខិតខំប្រឹងប្រែងដែលសម្រាប់បានបាត់ឈប់បាញ់ដែលត្រូវបានដឹកនាំដោយប្រទេសអេស៊ីប ការពីឆ្នាំ2022នេះសហរដ្ឋអាមេរិកបានអនុម័តនៅកញ្ចប់ថវិកាបន្ថែមចំនួន500លានដុល្លារសម្រាប់ការបំពេញបន្ថែមនៅប្រព័ន្ធការដឹកឯកាសបន្ទាប់ពីចំនួននៅដំមិនកាសានៃខែឧសភាឆ្នាំ2021